បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះផងដែរខ្ញុំលើកយកអត្ថបទនិងព័ត៌មានថ្មីនិងជម្រាបជូនដែលមានចំណងជើងថាមិនគួរណាអាយុខ្លីបែបនេះសោះវ័យកំពុងតែពេញសប្បាយតែបែរជាត្រូវបាត់បង់ជីវិតដោយសារតែព្រោះថ្នាក់ចរាចរណ៍បាននឹងកំពុងតែសម្លាប់មនុស្សជារៀងរាល់ថ្ងៃដែលទាំងអស់នេះគឺបង្កឡើងដោយសារប្រជាពលរដ្ឋមួយចំនួនជាអ្នកប្រើប្រាស់ផ្លូវមិនបានគោរពច្បាប់ចរាចរណ៍សេពគ្រឿងញៀនស្រវឹងកែច្នៃយានយន្តខុសបច្ចេកទេសសេពគ្រឿងញៀនបើកបោះហួសល្បឿនហើយមិនមានពាក់មួកសុវត្ថិភាពរួមជាមួយនឹងការបើកបោះគ្មានការអធ្យាស្រ័យឲ្យគ្នាជាដើមចាក់ស្ដែងយោងទៅតាមករណី Facebook ផ្លូវផេកមួយមានឈ្មោះថាពៀននីភូមិខ្ញុំបានប្រាប់ឲ្យដឹងពីមូលហេតុគ្រោះថ្នាក់ចរាចរណ៍មួយថានៅយប់ថ្ងៃទី5ខែកញ្ញា2019នៅវេលាម៉ោង 23:30 នាទីនៅលើផ្លូវជាតិលេខ5ចន្លោះគីឡូម៉ែត្រលេខ51និង52ស្ថិតក្នុងភូមិសុបិនឃុំពៀននីស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងម៉ូតូម៉ាសពណ៌និចបោះសោពាក់ផ្លាកលេខកំពង់ស្ពឺ 1G4715 អ្នកបើកបងមិនស្គាល់ឈ្មោះអាស័យដ្ឋាននិងអ្នករួមដំណើរមិនស្គាល់ឈ្មោះនិងអាស័យដ្ឋានអ្នកបើកបោះពីទិសខាងត្បូងឆ្ពោះទៅទិសខាងជើងនិងម៉ូតូ Mazumer ពណ៌សគ្មានពាក់ផ្លាកលេខអ្នកបើកបោះឈ្មោះយូមករាភេទប្រុសអាយុ23ឆ្នាំជនជាតិខ្មែរនៅភូមិសាលាលេខ5ឃុំអូរឫស្សីស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងនិងអ្នករួមដំណើរ2អ្នកទៀតទី1ឈ្មោះសូស្រីពៅភេទស្រីអាយុ20ឆ្នាំជនជាតិខ្មែរនៅភូមិត្រពាំងចំបក់ឃុំលងវែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងទី2ឈ្មោះសូម៉ានៀតភេទស្រីអាយុ17ឆ្នាំនៅភូមិត្រពាំងចំបក់ឃុំលងវែកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងបើកបបពីទិសខាងជើងឈ្មោះទៅទិសខាងត្បូងក្នុងដំណើរច្រាស់ទិសគ្នាបង្កគ្រោះថ្នាក់និងខូចខាតស្លាប់មនុស្ស4នាក់ស្រី1នាក់និងប្រុសចំនួន1នាក់ស្រីស្រាលហើយខូចម៉ូតូ2គ្រឿងធ្ងន់ហេតុការណ៍នេះគ្រោះថ្នាក់ចរាចរណ៍ខាងលើបណ្ដាលឲ្យ2បើកបោះដោយល្បឿនលឿនខ្វះការប្រុងប្រយ័ត្ននិងបើកបងម៉ូតូមិនពាក់មួកសុវត្ថិភាពវត្ថុតាងត្រូវបាននគរបាលជំនាញបានយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកកំពង់ត្រឡាចហើយបាទឥឡូវនេះបាទគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូស៊ូមើហើយនិងម៉ូតូម៉ាសនិចបាទដោយបើកបរដោយគ្មានការប្រុងប្រយ័ត្នបានដែលមានល្បឿនលឿនមែនតើបាទឥឡូវនេះបានគ្រោះថ្នាក់បានស្លាប់បាត់បង់ជីវិតទៅហើយបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា។